ដើម្បីជំនួយឲ្យរឹសនឹងខ្លាយជាមើមបានច្រើនមើមធំល្អមើមវែងមើមដាក់ម្សៅបានច្រើនត្រូវតាមកម្រិតស្តង់ដាជម្រាបសួរអ៊ំពុំមីងបងប្អូនដែលដាំដុះដំណាំដំឡូងទាំងអស់គ្នានឹងកំពុងតែរៀបចំដាំហើយឥឡូវនេះគឺកំពុងតែមានការប្រមូលផលដំឡូងដែលជាចការអតិថិជននៅខាងខេត្តកំពង់ចាមស្រុកចការលើបាទអញ្ចឹងសម្រាប់អ៊ំពុំមីងបងប្អូនដែលកំពុងតែរៀបចំដាំដំឡូងកុំភ្លេចជាមួយនឹងការត្រាំដើមសម្រាប់អត្ថប្រយោជន៍នៃការត្រាំដើមគឺជំនួយឲ្យដើមដំឡូងគឺបញ្ចេញឫសមកបានច្រើនឫសចេញមកបានវែងឫសច្រើនគឺអត្រាមើមយើងច្រើនអញ្ចឹងបន្ទាប់ពីដាំបានរយៈពេល10ថ្ងៃបាញ់ជាមួយនឹងឈុតជំរុញការលូតលាស់បានហើយដើម្បីឲ្យជំរុញឲ្យឫសដំឡូងរបស់យើងនឹងចាក់បានជ្រៅដងដើមរឹងមាំស្លឹកដំឡូងរបស់យើងគឺមានពណ៌សម្បុរខៀវស្រស់ល្អហើយនៅពេលដែលដំឡូងគ្រប់អាយុ1ខែអាចបាញ់ជាមួយនឹងឈុតបំពន់មើមបានហើយដើម្បីជំនួយឲ្យឫសនឹងខ្លាយជាមើមបានច្រើនមើមធំល្អមើមវែងមើមដាក់ម្សៅបានច្រើនត្រូវតាមកម្រិតស្តង់ដាអញ្ចឹងសម្រាប់អ៊ំពុំមីងបងប្អូនដែលចង់ប្រឹក្សាយោបល់ទៅលើបញ្ហាដំណាំដំឡូងអ៊ំពុំមីងឬចង់ពិភាក្សាលើការប្រើប្រាស់ឈុតបំពន់ថ្នាំទៅលើដំណាំដំឡូងសូមឆាតមកចូលនៅក្នុង page ឬក៏ខមមកផ្ទាល់តាមលេខទូរស័ព្ទដែលមាននៅក្នុងវីដេអូសូមអរគុណ